ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំបាញ់ឌុកស្រូបទឹកខ្ទិះដូងតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើសាច់នំបាញ់ឌុកហើយនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកខ្ទិះដូងខាប់ឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើទឹកខ្ទិះដូងនឹងមុនគេដោយចាក់ទឹកខ្ទិះដូងចំនួន1ខាប់ឬក៏ស្មើនឹង2ខាំកន្លះកូរទឹកខ្ទិះដូងនៅលើភ្លើងឲ្យវាឡើងក្តៅបន្តិចសិនបន្ទាប់មកគឺត្រូវដាក់អំបិលចំនួន1/4ស្លាបព្រាកាហ្វេស្ករសចំនួន1ស្លាបព្រាបាយចាក់ចូលអស់ហើយគឺយើងត្រូវកូរស្ករនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកខ្ទិះដូងនោះឥឡូវនេះទឹកខ្ទិះដូងរបស់យើងគឺបានពុះហើយអញ្ចឹងគឺយើងត្រូវយកម្សៅពោតចំនួន1ស្លាបព្រាបាយមកលាយជាមួយនឹងទឹកកូរឲ្យសព្វរួចហើយចាក់ចូលទៅក្នុងទឹកខ្ទិះដូងនោះយើងត្រូវចាក់ទឹកម្សៅពោតបណ្ដើរនិងកូរបណ្ដើរបើមិនអញ្ចឹងទេវាអាចធ្វើឲ្យទឹកខ្ទិះដូងរបស់យើងឡើងកកដុំឥឡូវនេះទឹកខ្ទិះដូងរបស់យើងគឺបានឡើងខាប់ល្អហើយវាក៏បានពុះម្ដងទៀតដែរអញ្ចឹងគឺយើងអាចលើកវាចុះបានជំហានបន្ទាប់គឺយើងនឹងនាំគ្នាមកធ្វើនំបាញ់ឌុកវិញម្ដងដោយយកស្លឹកតើយចំនួន6សន្លឹកមកកាត់ជាកំណាត់ខ្លីៗរួចហើយគឺយើងត្រូវយកស្លឹកតើយនោះទៅក្រឡុកជាមួយនឹងទឹកធម្មតាចំនួន2ខាប់ឬក៏កន្លះលីត្រកិនស្លឹកតើយបានម៉ត់ល្អរួចគឺយើងត្រូវច្រោះយកទឹកស្លឹកតើយនិងយកកាកសរសៃស្លឹកតើយចេញចាអញ្ចឹងទឹកស្លឹកតើយដែលយើងទទួលបានគឺមានចំនួន2ខាប់ឬក៏កន្លះលីត្រឥឡូវនេះគឺយើងអាចចាប់ផ្ដើមមកលាយម្សៅបានដោយដាក់ម្សៅឆាចំនួន1ខាប់ឬក៏ស្មើនឹង140ក្រាមម្សៅសណ្តែកចំនួន1ខាប់ឬក៏ស្មើនឹង140ក្រាមដូចគ្នាអំបិលកន្លះស្លាបព្រាកាហ្វេកូរច្របល់គ្រឿងស្ងួតឲ្យចូលគ្នាបន្តិចសិនបន្ទាប់មកគឺយើងត្រូវដាក់ស្ករត្នោតចំនួន5អោនឬក៏ស្មើនឹង1ខាំកន្លះទឹកស្លឹកតើយដែលយើងបានកិនរួចអំបាញ់បាញ់នឹងចំនួន2ខាប់ឬក៏ស្មើនឹងកន្លះលីត្រចាក់ចូលរួចហើយគឺយើងត្រូវកូរស្ករត្នោតនិងម្សៅឲ្យរលាយសព្វនៅក្នុងទឹកស្លឹកតើយនោះឥឡូវនេះស្ករគឺបានរលាយសព្វអស់ហើយអញ្ចឹងគឺយើងត្រូវចាក់ទឹកធម្មតាចំនួន2ខាប់ឬក៏កន្លះលីត្រចូលទៅទៀតរួចហើយគឺជាទឹកខ្ទិះដូងចំនួន1ខាប់ឬក៏ស្មើនឹង2ខាំកន្លះចាក់ចូលអស់គឺយើងត្រូវកូរច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យចូលគ្នាសព្វល្អម្ដងទៀតបន្ទាប់ពីគ្រឿងផ្សំទាំងអស់បានចូលគ្នាសព្វហើយឥឡូវនេះគឺយើងអាចលើកវាដាក់នៅលើភ្លើងបានចំពោះភ្លើងគឺយើងត្រូវប្រើភ្លើងមធ្យមបងប្អូនទាំងអស់គ្នាគឺត្រូវកូរទឹកម្សៅនៅលើភ្លើងឲ្យជាប់ដៃរហូតដល់វាឡើងខាប់បន្ទាប់ពីយើងកូរវានៅលើភ្លើងមធ្យមប្រហែលជា7ទៅ8នាទីទឹកម្សៅរបស់យើងគឺឡើងកកដុំបែបនេះដូច្នេះបងប្អូនត្រូវបន្ថយភ្លើងមកនៅកម្រិតទាបវិញរួចហើយត្រូវបន្តកូរវាឲ្យជាប់ដៃរហូតដល់វាឡើងខាប់មែនតែម្ដងឥឡូវនេះម្សៅរបស់យើងគឺបានឡើងខាប់ប្រហែលជា70%ហើយអញ្ចឹងបងប្អូនត្រូវបន្តកូរវាបន្ថែមទៀតនៅពេលដែលម្សៅមិនទាន់ឆ្អិនសាច់ម្សៅគឺមានលាយពណ៌ចូលគ្នាបែបនេះប្រហែលជា20នាទីក្រោយមកសាច់ម្សៅរបស់យើងគឺបានឆ្អិនហើយចំណែកឯពណ៌របស់វាក៏បានស្មើល្អដែរដូច្នេះគឺយើងអាចលើកវាចុះនិងចាក់វាដាក់ចូលទៅក្នុងចានឬក៏កូនកែវដាក់ចូលទៅក្នុងកូនចានរួចគឺយើងត្រូវពង្រាបវាឲ្យវារាបស្មើបន្តិចរួចហើយដាក់ទឹកខ្ទិះដូងស្រូបពីលើ
បងអែមនេះគឺនឹងមានរសជាតិកាន់តែឆ្ងាញ់កាលណាដែលយើងបានយកល្ងលីងរួចមកដាក់ពីលើបន្ថែមទៀតបងប្អូនទាំងអស់គ្នាគឺអាចពិសាបង្អែមនេះភ្លាមតែម្ដងតែប្រសិនបើបងប្អូនបានយកបង្អែមនេះទៅដាក់នៅក្នុងទូទឹកកកឲ្យវាត្រជាក់សិនក៏វាឆ្ងាញ់បែបម្យ៉ាងទៀតដែរនៅក្នុងការធ្វើនំបាញ់ឌុកនេះគឺខ្ញុំអត់បានប្រើទឹកអន្សាឬក៏ទឹកក្បុងនោះទេដូច្នេះហើយសាច់នំគឺស្វិតល្មមចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា